ត្រេណឯងខ្ពស់ហ៎អត់បាយអត់មែនជាបញ្ហារៀមជាទាឡើងកាត់តែប៉ុណ្្នឹងឯងហើយធ្វើម៉េចបើយើងបានតែមកកណាត់គេតើយើងរកវិធីឡើងបើមិនអញ្ចឹងទៅមិនដល់ហើយរឿងជាទានេះបើពីមុនវិញឡើងផុតផុតដបូលដល់ខានឡើងយូរឲ្យពេមពើមពេមពើមនឹងបុកក្បាលឲ្យពេញហ្នឹងហើយបើពីមុនវិញអូយ5ជាន់6ជាន់នេះឡើងទៅផុយឥឡូវដូចរឿងធ្ងន់ដល់ហើយនេះបងប្អូនដឹងធ្ងន់តាណាអត់ ហើយតរៀនតំកាត់ថ្ងៃមុនសោះហ្នឹងឥឡូវដល់ថ្ងៃត្រូវកាត់ទៀតហើយកាត់តែមែកមែកដែលយើងត្រូវកាត់ចោលវាឆ្កេឆ្កាស់ពេកយើងកាត់ចោលទៅបើយើងទុកវាទៅក៏វាអត់ប្រយោជន៍ដែរអាហ្នឹងវាស៊ីជីជាតិជីជីណាស៊ីទឹកស៊ីអីវាអត់បានទៅដើមធំទេដើមនៅទូចនឹងឯងតែបើយើងកាត់ទៅវាទៅជាបំពន់ដើមវាអត់សូវចុះទៅលើស្លឹកទៅលើមែកដែលយើងអត់អត់ត្រូវការវាយើងកាត់ចឹងទៅហើយដោយសារតែត្រូវថតវីដេអូគៀកផងដៃមួយខាងកាត់ដៃមួយខាងកាន់ថតអញ្ចឹងទៅអញញ៉ៃពេញនឹងឯងតែអត់ជាបញ្ហាទេឲ្យតែថាចិត្តយើងចង់ធ្វើអីក៏ចេញដែរហើយរឿងដើមតរេនេះទៀតដើមណាបើថាឲ្យធំមិនទាន់ធំទេប៉ុន្តែនិយាយពីថាអ្នកសួរសួរដល់ហើយកាលបានផ្លែហើយដើមគ្នាមិនទាន់បានប្រពន្ធកដៃខ្ញុំផងហ្នឹងឲ្យប្រុងផ្លែយ៉ាងម៉េចតែបន្តិចទៀតផ្លែហើយចាំផ្លែចាំអើយមកពិសាមកមកហូបមកដឹងរសជាតិហើយតែឥឡូវទាន់ទេតែផ្កាមិនទាន់ចេញផងគ្នាទៅបានតែប្រហែលឆ្នាំនេះនៅកុមារីឡើយនឹងបានផ្លែណាបងប្អូនហើយហើយបើថាសួររកគ្នាអញ្ចឹងអីកក់ឲ្យហើយក៏បានដែរចាំពេលផ្លែដឹកឲ្យដល់ផ្ទះហ្មងបន្ទាប់ពីខ្ញុំបង្ហោះ status រឿងជីវិតស្ត្រីមេផ្ទះហើយខ្ញុំមានអារម្មណ៍ថាអត់ទៅជាសប្បាយចិត្តទេបន្ទាប់ពីអាន comment បងប្អូនយើងនៅក្នុង status ហ្នឹងណាម្នាក់ម្នាក់គឺមានទុកលំបាកដល់ហើយហើយដូចដូចគ្នានឹងឯងខ្ញុំមានអារម្មណ៍ថាមិនបានមនុស្សស្រីយើងគេដាក់សម្ពាធមែនណោះហេតុអីបានជាអត់មានការជួយលើកទឹកចិត្តអត់មានការជួយចែករំលែកការងារអស់នឹងអញ្ចឹងតាមពិតនៅជាមួយគ្នាសោះហេតុអីបានជាតម្លាក់បន្ទុកនឹងលើតែប្រពន្ធអញ្ចឹងខ្ញុំអត់សប្បាយចិត្តនៅពេលដែលឃើញសឹងតែ90%គឺដូចដូចគ្នាទាំងអស់ហើយ comment រាប់រយ comment គ្រាន់តែផុសរាប់ពាន់ share គ្រាន់តែ share រាប់ពាន់ share ក៏ទៅជីវិតមនុស្សស្រីយើងវាល្អតាមពេលដែលយើងមុនពេលរៀបការនៅលាវនៅសបាយភាពយុវវ័យឯណោះដល់ពេលយើងមានគ្រួសារមានកូនហើយដូចវាអត់បានដូចនៅក្នុងរឿងគេលេងណាវាសបាយមួយជ្រុងវាការទុកមួយជ្រុងតែបើសិនជាទទួលបានដៃគូដែលគាត់យល់ចិត្តណាអាហ្នឹងជីវិតយើងល្អ។